ការពិតត្រូវបានលាតត្រដាងហើយករណីមន្ត្រីពេទ្យបង្ឯកអង្គស្នួលយកលុយពីពលរដ្ឋដែលទៅយកសំណាក់ក្នុងម្នាក់60000រៀលបន្ទាប់ពីអ្នកលេងបណ្ដាញសង្គម Facebook បានបង្ហោះជាវីដេអូរួមជាមួយនឹងក្រុមសាសថាយកសំណាក់អស់ចំនួន60000រៀលសំបីតែកូនក្មេងក៏យកដែរភ្លាមភ្លាមនោះលោកឧត្តមសេនីយ៍តូឈឿនសុចិតស្នងការនគរបាលខេត្តកណ្ដាលបានបញ្ជាឲ្យលោកអធិការនគរបាលស្រុកអង្គស្នួលស្រាវជ្រាវករណីខាងលើនេះជាបន្ត zilla thaphol neu tngai ti 23 khai mithuna chnam 2021 lok voreyasanei aig mean samnang attikanagobal srok ang snoul dak nom kamlang phnai jumning srok ning pos nakobal ratthaban makak ban choh te dol phom tropeng thnung khom makak srok ang snoul khaet kondal dambei saksu podamean jomveng karanei dae ban bonghos phsap phsai nu oy dang tha mean pracheporot pekpoan chmngu covid 19 hai ban dak oy thveu chot talaisak neu tam pteh chumnuon 20 kruosa mean manuh 89 <Gã> អ <entender it> ្នកស្រី42អ្នកក្នុងនោះបានទៅមន្ត្រីពេទ្យបង្ឯកអងស្នួលយកសំណាក់ចំណាយលុយ600,000រៀលក្នុងម្នាក់ម្នាក់សរុប39អ្នកស្មើនឹង2លាន340,000រៀលនៅថ្ងៃទី24ខែមិថុនាឆ្នាំ2021លោកសុកចិន្តាសោភារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រី នឹងជាប្រធានក្រុមការងារថ្នាក់ជាតិចោះជួយស្រុកអងស្នួលបានដឹកនាំក្រុមការងារអញ្ជើញចុះជួបសំណេះសំណាលសួរសុខទុក្ខប្រជាពលរដ្ឋពាក់ព័ន្ធដោយប្រយោលជាមួយអ្នកជំងឺកូវីដ -19 នៅទូទាំងតាលិសាតាមផ្ទះចំនួន20គ្រួសារនោះនឹងបានសម្រាប់សម្រួលឧបត្ថម្ភជួយចិញ្ចឹមថវិកាដល់អ្នកដែលបានទៅយកសំណាក់បងលួយក្នុងម្នាក់ៗចំនួន60000រៀលវិញផងដែរ